ui mày ôi nhà bà đai chào bà lại một mày bóng bóng từng cái này chào nè ui nè bà đai nhom nè bà đai nhom mà bé ca cái đó tao đây mà chơi lâu luôn anh đang slum chú anh mẹ nè ui mày ui bà tha sao chàoไป dùng cho tao slum chú mày ui nhắm tao cái đường on cho slum chú bạn mà không có đi bằng một lốp đã trongนั่นไงมันเนี่ยละออนะปกไม้ปกเป้าหน้าละออเหมือนเต้นน่ะโอ้เอาสำหรับประเดี๋ยวก็ท่าอ่านหนังปุ๊บให้ปนนี้ขอนักเคยคลาก็โอ้ช่างงานเยอะช่างงานตอนมันยังดองแต่ช่างงานไงผู้ไอ้เนี่ยน่าได้เคยกับเพลาใครมันนักเคยสมัยเก๋หมายตะเกลืองโอ้กับเพลาใครนั่งตะเกลืองคือเหล็กมวยได้มาดองให้แล้วจนนักเคยเก๋สลอมาจูบกากับเพลาปกไม้ปกเป้านะไอ้โย่ต่อสู้นาลูกไปเฮ้ยจำตัดจำตรงไปนั่งโอ้ยมันแหละบ้านแบบใดอ่ะโอ้ยโยเนี่ยไม้โอ้สะอาดนะได้สเปียบก็สะอาดใจก็สะอาดกับปลาปลาเอาไม่สะอาดทอมเชียดได้นะแม่เอาเมียนทนามเอาเมียนไอเต้กูทอมเชียดสะอาดพายังโยแต่ย้ำก็วิสกเปียบบอกยังได้อันนั้นเราเชียมแกเอาย้ำมันนั่งแม่อันนั้นเหรอโอ้หล่อแม่เขาอย่างนี้จัดคือกดดังอ่ะสมัยยมขมิ้นเมียนดังชาเลยเต้ดังแต่ช่างย้ำให้ช่างโอ้จานนะปลุกไม้บงโปน้อยเพียเชิญมีบางปอนยืงได้กอดจังมาโดนหน้าอะไรจังนะให้กอดtayแต่ซวยยำฮาเอาไหนแต่nơi nóng bàออดป่วยบองเลยโซเกธาหัวnơi nóngคือbàจ้าจำลาวย้อมคือจะมาเหมือนกับทำอีกอุ้ยนี่คือจีรัตพ่อในกาแบบกากระเพราดอกบอยืงเอาตรอนแต่ชี้กัดแต่ปนดอกอะไรนั่งปวดยันเฟิร์ดำน้าเจงแต่เตี้ยได้คือเต๋อตะน้าไหมแบบกากระเพราแบบกากระเพรากำมาปีนะกำมาปีจะกาใบลูเบอรี่ให้นั่งแบล็คเบอรี่พอดาวเพลี้ยงตักแต่เจ้าเจ้าตะตีแต่ซายังชีรันมาเหมือนเนาะชีรันมาเคยตามเพลย์ชีรันมาเคยตามเพลย์เคยกับเพลาเฉินเป๊กพร้อมมันเคยตามเพลย์เราไปจังเคยถอมเคยตะเกลือนั่งบางปอนน่ะสิยังตะออกนี้ขมายจิบเซ่เอาแต่ตอนนั้นเคยกากับเพลานักเคยไงกินมันกี่นักเคยตะเกลือให้จังอะไรกับเพลาเมียนเฉินนะกากับเมียนเฉินนะจับน้องกาติดจิบเซ่ดอได้วิธีเนาะจังตื้อยังดำดอซาเทียนน่ะนั่งในอ่ะแกงเกทาเวียปอลตาปกไม้บางปอนตะออกนี้แต่เป็นในยังเมียนปอลใส่ยังยำในซาวตะรึงอะไรทั่วดำน้าจังตื้อใบหายปกไม้บางปอนตะนี้ต่อทั่วดำน้าแต่จมูกย้อมติดดอกอะไรย้อมไอมือถัดตาวิจารณ์ปะแม่แล้วยังมาดอไลปกไม้บางปอนตะนี้รู้เนาะสตับกากับเรามาจังหวะอันนั้นก็ยังเคยมาเนาะนั่นไงนี่กากับเพลาแกชาวเนี่ยประมาณบางคนต่างกันนี่แค่นี้มากับพลุมากับเพลย์ไอ้ฟังเนี่ยเราตอนนั้นอ่ะเนี่ยสตับกาเนี่ยสตับกาเนี่ยกาชาวเนี่ยกากับเพลาโน่เคยอัดเนี่ยชาวเนี่ยมาโอ้ยมาละนังสกูนังสกีนี่อาแกงไปทำการนั่งยำมาปนมาใช่ไหมกลายกอติดนะนั่งไงยังมีแบบกายมาตานี่ครั้งนี้จัดในครั้งนี้กับเมียนnàyอะไรเต้หนูกาผมทมอ่ะอุ้ยหนูมาบางเมื่อจังอันเคยถ่ายอ่ะกลายจอดลานนี่จอดลานจอดอะไรนึงนี่กาเฉินนะไอ้แกโอ้ยหมักทมมาไหมโอ้มันเนาะโอ้ยทมไหมเหมือนเก่งกองไงอุ้ยทมมาแล้วลูกเป้อย่าเตยสัตว์ในนี้คือดาวฮาวสไลด์อัพเนี่ยนะเก็บปะปอเวียเต้เวียอัปปอเยอะยังก็อัปปอเวียได้ให้ซับก็เดิมหรือยังจังแต่ยังอัปปอเวียคือเวียอัปปอยังแต่โอ้ยมาโอ้ยมันได้ไหมพวกมาบางคนตอนนี้เคยเนี่ยชาวน้ำมาโอ้ยเนี่ยมาตอนสกากับพลอกในเลยตักในสหรัฐอเมริกรัฐฟลอริดานะพวกมาบางคนตอนนี้เมื่อไอ้ฮาวกรมธรรม์ในอเมริกอัดเมียนกากับพลอกแง่กรมเนยยูกูมาย่อมกว่าก็ให้ต่อเต้ยเยอะจับดาวกากับพลอกตะเกรงโอ้มากระดมสเปียนมากระพลุไม้โอ้ฉันน่ะนี่ลูกอะไรลูกอ๋อรอมันเต้นเดี๋ยวอ๋อมาการรอมันเต้นมันเลยสกมายังไปหัดเมียนเยอะด้วยนะ
Florida មានទឹក Florida មានកាផ្លោកមានអូយបន្លែធម្មជាតិមកកកោកទូកកក៏ធំណាទូកកក៏ធំនោះអាធំនោះយប់ឡើងហ្នឹងណូរីកស្គូស្គីពេញទឹកពេញដីអូនអើយអាល្អអូយទឹកគ្រឿងនិយាយពីឆ្ងាញ់ទៅម៉ាខ្ញុំតបបេះម្ដងនេះម៉ាដើរមកខាងនេះមកច្រើនទេច្រើនអត់ច្រើនទឹកគ្រឿងបងប្អូនទាំងអស់គ្នាទឹកគ្រឿងនេះស្អាតទេម៉ែកតុយវាដូចកងោកម៉ែអើយកតុយដូចផ្កាកងោកខ្វាក់កក្តៀនងាប់ឲ្យបេះតែប៉ុណ្ណឹងញ៉ាំចង់អស់ម៉ែអើយអូយច្រើនណាស់តែចង់និយាយថាផ្កាវាក៏ល្អមែនតើណាផ្កាវាមើលពណ៌ចិត្តមែនតើណានេះដូចកតុយកងោកបេះមួយផ្លែតសោះបានប៉ុណ្ណឹងពុកបានបងប្អូនតាគ្នាច្រើនមែនតើហ្មងណាអូនឆ្ងាញ់ណាស់តំណងឆ្ងាញ់តំណងមិនតបានញ៉ាំផងដឹងតែតំណងឆ្ងាញ់បាត់ហើយអូយច្រើនណាព្រោះណាជុំវិញចិត្តមកឯងហ្នឹងបេះមកញ៉ាំហត់ហ្មងណាច្រើនណាស់ពុកបានបងប្អូនតាគ្នាមិនដែរមកចូលចិត្តទេសភាពនៅស្រុកអាមេរិក Florida នេះអត់ចូលចិត្តហ៎ហើយគិតថាមិនដែរស្រៀងស្រុកខ្មែរយើងអត់អូហ្នឹងហើយចាការរស់នៅរបស់គេមានរបៀបរបបចាការរស់នៅរបស់គេមានរបៀបរបបមើលទៅគេស្អាតការរស់នៅរបស់គេសំមួយសំលោកអើយលោកអត់អ្នកចការនារីបុផាព្រៃភ្នំអូយខ្ចីលវក់បងប្អូនអើយកាច់មកលើសុបព្រក់ផោះតែម្ដងនេះអូយស្រួលហើយបងប្អូនទាំងអស់គ្នាមានអីការរស់នៅលើទឹកដីអាមេរិកមានអីទៅពិបាកបើយើងធ្វើខ្លួនឲ្យស្រួលគឺស្រួលហើយចាដូចតែស្រុកយើងដែរហ្នឹងមិនថាទៅណាទេហ្នឹងហើយតែយើងធ្វើឲ្យពិបាកគឺពិបាកហើយហ្នឹងហើយងាយស្រួល enjoy life ទៅដើររមិនមានដូរចានេះឥឡូវគាត់តែយើងជិះឡានកាប់យើងឃើញបានជាប្រយោជន៍មួយបាត់ឃើញទេអូយមើលនេះដូចទៅចងោកមែនតាមើលម៉ាក់ខ្ញុំសុំមើលតិចមើលអូយនេះពុកម៉ែបងប្អូនទាំងគ្នាស្អាតខ្លាំងមែនតើនេះអូយស្អាតណាស់ចិនចិត្តតែកែងហើយគាត់ឆ្ងាល់បែរទៅអីអាហ្នឹងអាយយោចំតិតចំតោកហើយអូយយោយបន្លែខ្មែរយើងណាបងប្អូនឆ្ងាញ់ហ៎អូយនេះជួយបេះអ្នកម្ដាយកុំអង្គុយអត់ប្រយោជន៍ពេកនៅស្រុកខ្មែរយើងលក់ណាស្រុកខ្មែរយើងបេះបានលក់អត់ដល់នេះអត់ទេយើងគេទៅទិញនៅផ្សារបេះបានយើងញ៉ាំគ្មានអីមកលក់ទេអាយយោស្មោះស្ម័គ្រណាសុទ្ធឥឡូវខ្ញុំកាន់ដៃមកឯងកន្លែងហ្នឹងវាអត់មានច្រាំងអញ្ចឹងចោះទៅចឹងខ្ញុំកាន់អាណាម៉ាក់សើចមើលអូនអើយតែគ្រឿងខ្មែរយើងណាហ្នឹងហើយបេះស្រួលយ៉ាងនេះចង់តែបេះទេបងប្អូនណាអូច្រើនណាស់មកគៀនដៃល្អហ្មងហ្នឹងហើយបានមកកធនបានហើយឥឡូវនោះអូនេះមកកភ្លុកមកកផ្លែឥឡូវបេះនៅមួយសិនដល់សារនៅចិត្តដៃនេះបានហើយអូយ៉ាងនេះបងពុកម៉ែបងប្អូននេះណែល្អបានណាអូយមកណែអូយអស់កន្លែងដែរល្អណាស់មកណែលវក់តែម្ដងនេះអូណែចិត្តដៃហ្មងហ្នឹងមកឈងអីវិញឆ្ងាយទេនេះម៉ាក់តាមហ្នឹងហើយតោងខ្ញុំទៅហ្នឹងហើយចឹងទៅយើងឈោបានចាយើងឈោតោងបានឈងទៅអូនេះអាមុខម៉ែនេះធំល្អណាស់ម៉ាក់អូយណាហ្នឹងហើយតែឆ្ងាយសិននេះអូណាស់ណែម៉ាក់អូខ្ញុំចូលចិត្តណាស់ចលក់ជាមួយនឹងទឹកគ្រឿងណាលេខ1លក់អីក៏ដោយខ្ញុំចូលចិត្តណាស់ហ្នឹងទឹកគ្រឿងហើយចលក់ប្រហុកចលក់អីណាយើងចំហុយអូខ្មែរមកជូរតិចចាឆ្ងាញ់អូចាំថាខ្ញុំប្រាប់ម៉ែតាថាជីវិតនៅនេះមានអីទេស្តៀងស្រុកខ្មែរយើងដែរហ្នឹងខ្មែរយើងអត់ចោលទេបងប្អូនម៉ែបងប្អូនអត់ចោលទេលោកខ្មែរយើងចាខ្ញុំការគាត់នៅម្នាក់ឯងគាត់អត់ដឹងធ្វើអីចេញអញ្ចឹងគាត់អត់មានពេលអញ្ចឹងខ្ញុំមកហើយគាត់ចង់មកហូបខ្មែរធ្វើបានយេមកហើយអត់ធ្វើហូបខ្មែរញ៉ាំទេជួយតបកន្លែងខ្លះវាអត់មានមាត់ច្រាំងទេអញ្ចឹងយើងតោងគ្នាទៅកន្លែងបាញ់មកកណោលើស្លាក់អស់ហើយអូម៉ាក់មកចិត្តយើងហើយម៉ាក់មកចិត្តយើងហើយនោះស្អាតណាស់ម៉ាក់អើយនោះឡើងហើយមកហើយបានបាត់គាត់ចង់ស៊ីអីដឹងគាត់ចង់ស្រាប់អីដឹងគាត់ចង់ធ្វើត្រីម៉ាក់គាត់ចាប់ត្រីតានេះអូយគេមកចិត្តយើងឲ្យស្អាតណាស់អូម៉ែគេរត់ថយហ៎អ្នកអើយអ្នកចង់រកអីគេខ្ញុំអត់មានត្រីទេខ្ញុំមានតែផ្កាកផ្លោក
nè nhám bàn ó nâng sát tiết á chăm phăng lọ đi đó con đây nè ai đã bàn mà cà pi ai nhom nút sát bên tên luôn á ok nè ơi lại nhom xong tập bay cà cà phao than tiết đó nè ở bàn lên sao chỉ mỗi vô tê con này đã bàn mà lên ngò nó khăng mua ôm to bàn tao không nụ một cái plei hả cóc hả á cóc là nía hả ôi nhom đằng ấy tới mai bao nhom anh má nhom score thế ta bảo thà ở đây nhom đặt score tại nhom đằng thế bữa này mà cả ta rô trai bong bong từng nè à lại nó như cái thôn những bánh hái của ban bong tạc nè cho cả hiền đạo vì nhọt vì tây còn ai bị bã chắc là lấy dân vô tự đặt trong cụt la mà tăng sắn hái chậm đa một bánh tiền ok bụng mai bong bong từng nè là nâng cư dân đặt châu la mà tăng sắn hai dân tập bài tiền mới cái nòng bài còn ạ cái nòng bài sắp tập ca cặp lao à sắp năng việt mai à sắp năng việt ta mãi là hơn nữa bây giờ ta mãi ban trai hả lấy những đâu từ đây mà đòn ui chả năm mạ canh ớt lo ấy bạch trà nó chưa hộ ó cậu nhưng ban trái kia chả nữa mày nàng à tả nè chật trường ạ một cặp luôn nó đau máu ấy nè đau máu tam dương à miền ông cái đẹp bôi cà phê mai là ta ô nè mà nè kiên nó cứ chén mà ai chọn bàn mà chọn bán mà chập dành tí còn tay mà dương cái kha ha đó nè mà nơi cái này là bỏ là vợ anh trong một bài ấy nó mới bóng bóng không ai dương ngôi chùm nón quạt mình sao hiền thế mình bắt thả bóng bóng không ai dương thế xong rồi tập ở đây khi nhóm nâng quạt mình chọt đại khát nó khai sạch cái này pia chẳng ấy pia là ngay được ấy điện cà phê hả là ngày buổi nơi rót lọt á cà phê đào say hello dân thòm đá này ây dôi tỏ xu nào lục đây thôi chầm tông bánh năng ôi dôi nè mai ô sạch nè tôi sập hiếp vào sát xây cả sát ui mà này ban mặt đai vậy ây dôi bóng bộ nào đôi nơi sọc mai bé đã tay mà đong bán pi mặc nhóm cho hái gặp dáng mẹ số búa ây dôi mà này sao tập ca cặp lau mặc ấy mặc miền ấy dân xa spawn là phiệp ai vinh ta miền cài cả cọc cái này ấy chú nào đi lọ mà đây sạch nào mà này ôi nè cho bố nó đẹp thật thiệp lệch thế đó sạch nè bóng phổ nào ôi mình này ôi trời nè bóng phổ nào mình này cái đào băng nắng cư dân ấp tập bay tê còn bay chặt nắng ban hai ôi tay sập phiệp xã mày cứ tha mà anh căn chơi năng á căn là đong năng hay miền tay sập phiệp mày kêu khẩu ngất hay spin cho bố nó ca nhưng ta xã mình lại xong ơi xong này lại đo mang bay một ai mà đồng xong mẹ nè xong chơi sập tray mày tè mẹ nè nè mai nhưng ăn pi phải này ăn pi cả đấy nè ôi bụng mai bông bông tao to xua này bữa này bồn ta này cứ chỉ càng như là dân thọt thôi nó sọc mà chẳng vì chỉ được khoa bát dân ta sẽ bạc kén cái hiện phải khai bữa này bụng mai bông tao kia u mà này ôi chơi món á dân cà pi đây nè phơi nơi rót lọt đá này mình lập bầy nhưng mà ở một bãi thùng nó mà ui các bác lại ông ấy sợ thò một chiếc đó nè mẹ ông miền Nam ông miền ấy tê cứ thò một chiếc sạch sạch hai dân vô từ nhắm có việc sọc hiệp bao dân đây à nó ngó u lọ mẹ thôi nhỉ chả cứ quật đắng á hôm nay nhom không miền đang sao lấy tê đang đặt ngăn nhắm hai ngăn anh đang lơ chiêm kẹo nhắm mà nắng mẹ ô một nhom đá từ lúc sụp rúi nhom nó khơi cá sải nhom nó khmê nhom bay nó vô thơm đồng tăng sạch ui một mãi nó tràn mà ui mà này tràn nè nhiều thùng lon nè ăn mặn lại trơn phọc tầm môi ba này còn ăn phọc tầm tí nè tràn nè phục mai bông bổ ơi chà tật rẻ ui nè đái cái nhom nè đái cái nhom mà bay ca cái đó tật đây mà chơi lâu luôn chẳng mình tha ao tại dân ụ xa đo tina cả đói cứ ba là bao hô bay mà tại dân kia lên phía chợ miền bông ôn dân đại quạt trong mà luôn nào mà được chẳng á hai quạt tay tại xua nhâm ha ông này tại nơi nóng bà ớt buổi bông lư sâu kia tha của nơi nóng cứ bà chà chầm lão nhóm cứ ti muối
បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើឲ្យខ្លួនឯងពិបាកគឺពិបាកឯងនិយាយទៅមិនថាទៅដល់ទីក្រុងណារត់ដល់ទៅដល់ឋានប្រច័នក៏ដោយបើសិនជាយើងចេះសម្របខ្លួនទៅតាមតំបន់ដែលយើងរស់នៅគឺអត់ពិបាកឯងតែបើសិនជាយើងនៅតែប្រកែប្រកាន់ច្រើនខ្ជិលច្អូសណាមួយយើងនៅតែមិនចេះគឺយើងនឹងពិបាកឯងអញ្ចឹងណាគាត់ថាសួរខ្ញុំរស់នៅទីនេះគឺពិបាកអត់សម្រាប់ខ្ញុំគឺធម្មតាចាំម៉ាក់វិញគាត់ថាម៉េចធម្មតាអីទេចាស្រួលហើយហេតុអីបានខ្ញុំនិយាយថាធម្មតាដោយសារតែយើងសម្របខ្លួនបានទៅតាមកន្លែងដែលយើងរស់នៅអញ្ចឹងទៅណានិយាយទៅគ្មានអីពិបាកបើសិនជាយើងជាមនុស្សមួយឧស្សាហ៍អត់ខ្ជិលហើយចង់និយាយថាយើងគុំលក្ខណៈថាម៉េចណាគេហៅថាថរកពីយើងទម្លាក់ខ្លួនទៅគឺការរស់នៅយើងរបស់យើងនៅកន្លែងណាក៏ស្រួលដែរចាហ្នឹងហើយអត់ពិបាកទេដូចពួកខ្ញុំអញ្ចឹងសាមញ្ញអញ្ចឹងហើយកន្លែងណាក៏នៅបានអត់មានកន្លែងណាថាពិបាកទេធ្លាប់ជីវិតពីមុនពិបាកជាងនឹងទៀតណាមែនអត់កន្លែងណាក៏ដោយបើយើងទៅរស់នៅហើយយើងចេះតែខ្ជិលឆ្អេះឆ្អោះហើយយើងចេះតែត្អូញត្អែគឺវាប៉ិតទៅនឹងប៉ិតជាពិបាកសម្រាប់យើងហើយនិយាយទៅនៅរដ្ឋនៅ Florida នៅនិយាយទៅនៅទឹកដីអាមេរិកនេះមកដល់គឺម្នាក់ធ្វើការធ្វើងារតំណែងពីការងារគឺមានពេលអញ្ចឹងមកដើររើរកអីចឹងទៅចាមើលតាមតំបន់បើតំបន់ហ្នឹងវាជាសាធារណៈគឺយើងធ្វើទៅអត់មានផលប៉ះពាល់អីទេតែកុំឲ្យតែយើងចូលទៅទឹកដីឡើងផ្ទះគេអីចឹងណាគឺវាប៉ះពាល់អាហ្នឹងវាដូចតែផ្ទះយើងអញ្ចឹងគេមកប៉ះពាល់ហ្នឹងហើយយើងមកតំបន់សួនអញ្ចឹងណាអានេះគឺពួកខ្ញុំមកបេះបានដោយសារតែជាសាធារណៈហ្នឹងឯងបានយើងបេះបានអញ្ចឹងណាហ្នឹងហើយការងារដល់ម៉ោងទៅធ្វើការយើងធ្វើការធម្មតាទៅដល់ម៉ោងយើងសម្រាប់យើងចង់សម្រាប់ក៏សម្រាប់ទៅយើងចង់ធ្វើអីទៀតក៏បានដែរអញ្ចឹងណាគឺអត់មានអីក្នុងជីវិតលើលោកមនុស្សលោកយើងទាំងអស់នេះអត់មានអីស្រួលហើយក៏អត់មានអីពិបាកដែរសំខាន់លើខ្លួនយើងបើខ្លួនយើងធ្វើឲ្យស្រួលគឺស្រួលបើធ្វើឲ្យពិបាកគឺពិបាកឯងអញ្ចឹងណាហើយសំណាងខ្ញុំដែរមកនៅរដ្ឋ Florida នេះគឺថាសម្បូររបស់ខ្មែរយើងញ៉ាំណាឲ្យតែយើងអាសាដាំអាសាទុបលពឹសដៃបើចាក់ថាលពឹសដៃផ្ទៃឆ្អែតអញ្ចឹងហ្នឹងហ្នឹងហើយអញ្ចឹងចង់ចាំពាក្យហ្នឹងទៅក៏អត់ចេះខុសទេឲ្យតែយើងធ្លាប់ស្គាល់របស់កាលយើងនៅស្រុកខ្មែរហើយយើងមកដល់នេះយើងឃើញយើងក៏ថាញ៉ាំបាននៅស្រុកខ្មែរនៅនេះក៏ញ៉ាំបានចឹងដូចតែគ្នាអត់មានអីពិបាកទេជីវិតរស់នៅទីណាក៏ដោយគឺស្រួលពិបាកទៅតាមអ្វីដែលយើងធ្វើដែលយើងគិតចឹងណាហ្នឹងហើយឥឡូវយើងបេះមកដល់នេះហើយចិត្តអស់ហើយមេឃហ្នឹងក៏ចាប់ដើមរៀបថ្ងៃលិចបដៅដែរនៅពេលកំឡុងពេលនេះដូចជាម៉ោង7ហើយពុកម៉ែបងប្អូនទាំងអស់គ្នានៅរដ្ឋ Florida ខ្ញុំនៅនេះគឺម៉ោង8ជាងតិចតួចបានថ្ងៃលិចចុះអស់តែម្ដងអូយម៉ៃអូយញ៉ាំម្ដាយច្រើនម្ល៉េះពុកម៉ែបងប្អូនទាំងអស់គ្នាច្រើនណាយើងបេះមកកញ្ចុំនឹងទៀតអស់ហើយអត់មានអីត្រូវបេះទៀតទេមើលនេះណែនៅមកកភ្លុះមកកផ្លេអេវ៉ាំងអញ្ចឹងនេះអូយច្រើនណាស់ពុកម៉ែបងប្អូនអស់មែនណាញ៉ាំម្ដងនេះគឺញ៉ាំឲ្យហល់តែម្ដងណាអានឹងស្លម្ជូរឆ្ងាញ់មែនណាអូយម៉ែអូយបើថាសោច្រើនពេកខ្ញុំយកទៅស្លម្ជូរម៉ែអូយញ៉ាំតែគ្រឿងអស់យកស្លម្ជូរអូបានម្ហូបមួយទៀតឃើញទេនេះបងមកភ្លោកដាក់ចុះហ្នឹងហើយបាច់បិទភ្លើងឲ្យបងក៏បានដែរអូយមើលនេះល្អណាស់ពុកម៉ែបងប្អូនហើយល្អមែនតើល្អអត់មានពាក្យអីនិយាយក្រៅពីថាល្អខ្ចីឲ្យលវក់តម្រងហ្នឹងអូយមើលណាលើសោពុកម៉ែបងប្អូននេះផោះមកឲ្យម៉ាខ្ញុំដាក់ចូលនេះម៉ាអូនេះថាអស់សម្រាប់ប្តីខ្ញុំគាត់ថាអាហ្នឹងពុលហើយប្រពន្ធនេះគ្រាន់តែឃើញខ្លាកមូសមកហើយចាប់ដើមនោះថ្ងៃចង់រៀបលិចចឹងមូសមកហើយប៉ុន្តែចៃដន្យអីយើងក៏អស់ដែរនេះពីនងមិននឹងម្លេងនឹងស្អាតឥឡូវនៅសល់តែមកកប៉ិចហ្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាចាមានសាក្រោយទៀតចាអូតែធ្វើមកធ្វើឲ្យឆ្ងាញ់មិនចាញ់ស្នាដៃទៅដឹងតែអស់ហើយជឿខ្ញុំស្លកកោកោមដងមួយហើយស្លកកោកោមដងបានមួយហើយនេះគឺជាតង់ចុងក្រោយហើយពុកម៉ែបងប្អូនទាំងគ្នាសម្រាប់យប់ថ្ងៃនេះយើងបេះហើយយើងដើរទៅឡានចាក់ដាក់គូតឡានចង់ដឹងថាតើវាបានច្រើនប៉ុណ្ណាពុកម៉ែបងប្អូនទាំងគ្នាអូយបងប្អូនខ្មែរយើងខ្លះគាត់នៅរដ្ឋផ្សេងគាត់ពិបាកហូបចុកពិបាកមានដាំដំណាំខ្មែរអញ្ចឹងណាគឺគាត់ផ្លាស់ប្ដូរមកនៅរដ្ឋ Florida វិញតើអានឹងជាក់ស្ដែងខ្ញុំឃើញណាដោយសារនៅរដ្ឋនេះគឺវាស្រួលដាំរបស់ដូចនៅស្រុកខ្មែរអញ្ចឹងព្រោះអីវាមានកម្ដៅវាអត់សូវត្រជាក់ហើយអត់មានធ្លាក់តកកទេអញ្ចឹងហើយបានពុកម៉ែបងប្អូនខ្លះគាត់ផ្លាស់ប្ដូរទីលំនៅមកនៅនឹងវិញអញ្ចឹងអស់ហើយជាស្ថាពរបានហើយអ្នកម្ដាយអូឆ្ងាញ់ហ៎ឆ្ងាញ់តបានខ្ញុំអូដឹងតែឆ្ងាញ់ហើយព្រោះអីអ្នកណាដែលឃើញកាផ្លោកហើយមិននឹកឃើញអីគេម៉ែតាគ្រឿងអូយកាផ្លោកហើយនឹងតាគ្រឿងគឺលេខ1តែម្ដងហើយឥឡូវយើងនឹកឃើញអីគេស្លមកជូបការកាផ្លោកពុកម៉ែបងប្អូនណាឥឡូវតោះឲ្យម៉ាក់ខ្ញុំឡើងលើទាំងអស់គ្នាតាបាញ់មកថៃគេមិញនៅទឹកដីអាមេរិកទេដីអាមេរិកទេប៉ុន្តែធ្វើដូចនៅ
នៅប្រទេសខ្មែរយើង ដោយសារអីដោយសារវាស្រៀងនឹងយើងដែរហ្នឹងចង់បានខ្ញុំប្រាប់ម៉ាក់តាំងពីដំបូងហ៎ថាវាដូចស្រុកខ្មែរយើងចឹងម៉ាក់ឲ្យអានោះម៉ាក់ខ្ញុំកាន់បាញ់កាន់អាហ្នឹងហ្នឹងអូយតើអើយឥឡូវយើងមកលេងនឹងស្អាតពុកម៉ែបងប្អូនអើយមែនទេនៅសល់នោះខាងនោះមកកំភ្លុះមកកំភ្លែអេទៀតណាប៉ុន្តែយើងមកបានហើយកុំពេកតែពេកវាគ្មានអីល្អទេលុបលុនពេកអត់កើតទេចង់ញ៉ាំចាំមកក្រោយបេះទៀតទៅអូយពុកម៉ែបងប្អូនអើយមែនទេមកកធន់អីបាំងច្រើនណាបើជើងម៉ាក់នៅម្ដុំហ្នឹងឯងណាយាយមកសុបាយហ៎មកបេះការកំភ្លោកសុបាយហ៎ឥឡូវយើងបានសម្រេចហើយជាមួយនឹងការកំភ្លោកម៉ែបងប្អូនអើយហើយយកទៅផ្ទះត្រូវយកទៅផ្ទះដល់ម៉ោងយើងបែរៀបចំយកទៅផ្ទះដាក់រៀបវាចោះម៉ែអីដាក់អញ្ចឹងខ្លាចវាអារម្មណ៍ហ៎វាច្រើនពេកម៉ាក់មិញម៉ាក់និយាយទឹកនេះការថែទាំវាមិនខ្លះពេលដែលយើងយកទៅក្នុងផ្ទះហ្នឹងណាចារៀបវាអញ្ចឹងមកមិនបាច់ដាក់កូរលើគ្នាទេអូអញ្ចឹងពេលយើងកូរលើគ្នាគឺវាស្លោកអូក្នុងផ្ទះយើងវាត្រជាក់ស្រាប់ណាចាដល់ពេលត្រជាក់ស្រាប់អញ្ចឹងយើងដាក់អញ្ចឹងមកបរិយាយវាអញ្ចឹងមកអូអញ្ចឹងទៅវាអត់បាក់ផ្កាហើយវាស្រស់ល្អអញ្ចឹងហ៎អត់ខូចទេអូខេបើនៅស្រុកខ្មែរយើងគឺយើងដោយសារតែក្តៅចាយើងអត់មានសិនត្រជាក់មានអីអញ្ចឹងយើងពេលខ្ចប់នឹងស្លឹកចេកឬក៏ស្លឹកឈូកអូខេដើម្បីកុំឲ្យវាខូចអាផ្កាហ្នឹងណាចាអូយនេះគឺជាលទ្ធផលនៃការបេះផ្កាកំភ្លោករបស់យើងដោយទ្រាំតែជីកកាត់តែប៉ុណ្ណោះអូយនេះចឹងថ្ងៃហ្នឹងគឺយើងបេះផ្កាកំភ្លោកបានប៉ុណ្ណឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយអរគុណច្រើនមែនទែនដល់ពុកម៉ែបងប្អូនទាំងគ្នាតោះម៉ាក់ជាចុងក្រោយមានអីនិយាយអត់អរគុណពុកម៉ែបងប្អូនច្រើនដែលបានតាមដានមើលវីដេអូនេះខ្ញុំតាំងពីអ្នកម៉ែប្អូននេះអរគុណច្រើនបងប្អូនសុខភាពល្អទៅណាមកណាសុខភាពអរគុណច្រើនជួបគ្នានៅក្នុងវីដេអូក្រោយជម្រាបលាបាយបាយអូខេដល់ម៉ោងទៅផ្ទះយេបាយបាយ